ីវិតកងកម្មប្រចាំរៀងកាយដ៏ស្រ័យវាសនាជាមួយគ្រួសារក្នុងផ្ទំកំសត់នីរៀងស្នេហាពំប្រៀបអំផុតទើនឹងរលត់រលីយសង្ខារជីវិតសុខសានលើឋានសេរីផុនក្តីងឿងឆ្ងល់ប្រាចាងកម្មផលដែលតាមតនទាតែក្តីស្នេហាចិន្តាខានយល់ទូមទេពតារក្សាទ្វីបដូរមកជួយលើកស្ទួយជ័យជោគដល់សត្វលោកកំពុងខ្វាយខ្វល់សបាយតែងคลายជាទុកផុតសុខកាតកម្មពិតដូចមន្តាមនៃព្រះក្រុមមានកុំលឿនហួងច្បាប់ទំលាប់រេងលៀនទើបយើងឆ្លងបានផ่านទុកលោកេThank you.